ផ្លូវសាធារណៈរបស់រដ្ឋមួយកន្លែងក្នុងភូមិព្រៃផ្ដៅឃុំសម្បូរស្រុកត្រង់ខេត្តតាកែវត្រូវតឡាការសាលាដំបងខេត្តសម្រេចផ្ទេរទៅជាដីឯកជនវិញការសម្រេចរបស់តឡាការលើផ្លូវលំមួយនោះបានប៉ះពាល់ដល់ការធ្វើដំណើររួមរបស់ប្រជាពលរដ្ឋនិងសិស្សានុសិស្សក្នុងរដូវវស្សាសូមស្ដាប់សេចក្ដីរាយការណ៍របស់អ្នកស្រីអុកសៅបូរី ប្រជាពលរដ្ឋរស់នៅភូមិព្រៃផ្ដៅបានហៅការសម្រេចរបស់តុលាការខេត្តតាកែវក្នុងការបិទផ្លូវលំមួយកន្លែងក្នុងភូមិព្រៃផ្ដៅឃុំសម្បួរស្រុកត្រាំងខេត្តតាកែវប៉ះពាល់ផលប្រយោជន៍រួមក្នុងភូមិតុលាការខេត្តតាកែវសម្រេចកាត់ក្តីឲ្យបិទផ្លូវហាមឆ្លងកាត់ចាប់ពីថ្ងៃទី12ខែមិថុនាឆ្នាំ2019លោកស្រីនប់ហេនអ្នកភូមិព្រៃផ្ដៅថ្លែងនៅថ្ងៃទី17ខែមិថុនាថាផ្លូវលំនោះប្រជាពលរដ្ឋធ្វើដំណើរនឹងដឹកកសិ
ត្រូវតុលាការខេត្តតាកែវកាត់ក្តីឈ្នះចាញ់អស់ហើយ។ដោយចង់ទៅប្រណាំងតុលាការមកទួខ្ញុំហួតដឹងថាម៉េចស្នងមានម៉ាកបោះតុលាការ។ក្រុមគ្រួសារលោកស្រីណុបហេននិងលោកហងហឿនដែលប្តឹងគ្នាទៅតុលាការរឿងដីផ្លូវសាធារណៈរបស់រដ្ឋកែប្រែជាដីឯកជននោះ។លោកកាពុទ្ធផ្លូវនឹងស្របដល់វិញ្ញាណចំសាមហើយគាត់បានធ្វើការនាំយកតាពណ៌ចោលក្នុងភូមិ។លោកឈិតចយថ្លែងថាអ្នកភូមិដែលលំបាកធ្វើដំណើរនឹងដឹកអីវ៉ា